Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีอนุนัสดับจิตติเมตรัยทั้งไงนี้ทั้งไงซ้ายดับบนการไขบอชนามมีชอสะปตสักรายปีปอนปรามรอยหาสับปรำใบត្រូវនឹងថ្ងៃទី3ខែមករាឆ្នាំ2015ខ្ញុំនុសារីតានិងសហការីក្រុមសាយខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសូមេតសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះសហភាពអឺរ៉ុបសញ្ញាអំពីរបៀបដោះស្រាយទូលំទូលាយមួយដល់បញ្ហាទិសន្តប្រវេសក្នុងឆ្នាំ2015នេះកណូតប៉ាគីស្ថានមួយគ្រឿងបានផ្ទុះនៅក្រៅត្រូវដេញតាមដោយនាវានៃកងឆ្មាំឆ្នេរសមុទ្រឥណ្ឌាប្រទេសឥណ្ឌូនេស៊ីបង្កើនការស្វែងរកសាកសពពួកជនរងគ្រោះដោយសារគ្រោះថ្នាក់យន្តហោះធ្លាក់នៅក្នុងកម្មវិធីផ្សាយជាបន្តបន្ទាប់នៅពេលព្រឹកនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីប្រទេសឥណ្ឌូនេស៊ីប្រកាសសង្គ្រាមលើនាវានេសាទបរទេសខុសច្បាប់ហើយនឹងបទសម្ភាសន៍របស់ VOA ជាមួយព្រះអង្គម្ចាស់នរោត្តមរណរដ្ឋអំពីការសម្រេចព្រះទ័យវិលមកធ្វើជាប្រធានគណៈបក្សហ្វុនស៊ិនប៉ិចវិញសូមលោកអ្នករង់ចាំស្ដាប់សេចក្តីពិស្ដារនៃរឿងទាំងនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតសូមអញ្ជើញលោកសុមេតអរគុណគណៈកម្មការអឺរ៉ុបបាននិយាយការពិធីសុខថាការប្រយុទ្ធប្រឆាំងនិងការជួញដូរមនុស្សជាអតិភិបខ្ពស់មួយនៅក្នុងរបៀបដោះស្រាយទូលំទូលាយមួយនៃបញ្ហាទិសន្តប្រវេសក្នុងឆ្នាំ2015នេះគណៈកម្មការនេះបានកត់សម្គាល់ថាពួកអ្នកជួញដូរមនុស្សបានរកឃើញផ្លូវថ្មីទៅកាន់ទ្វីបអឺរ៉ុបហើយកំពុងប្រើវិធីថ្មីទាំងនេះដើម្បីទាញយកប្រយោជន៍ពីពួកមនុស្សអស់សង្ឃឹមដែលខិតខំព្យាយាមរត់គេចខ្លួនចេញពីចំនួននិងសង្គ្រាមនៅក្នុងប្រទេសកំណើតរបស់ពួកគេសេចក្តីថ្លែងការណ៍មួយរបស់គណៈកម្មការនេះបាននិយាយថាយើងមិនត្រូវអនុញ្ញាតឲ្យពួកជួញដូរមនុស្សធ្វើឲ្យអន្តរាយដល់ជីវិតពួកមនុស្សនៅក្នុងនាវាចាស់ចាស់និងត្រូវបោះបង់ចោលនៅក្នុងផ្ទៃសមុទ្រមានគ្រោះថ្នាក់នោះទេជាលើកទី2ក្នុងសប្តាហ៍នេះអញ្ញាធិបតេយ្យអ៊ីតាលីបានត្រួតត្រានាវាដឹកទំនិញមួយគ្រឿងទៀតដែលបានដឹកពួកទិសានប្រវេសរាប់រយនាក់ដែលបានត្រូវបោះបង់ដោយពួកនាវិកក្នុងលំហសមុទ្រទល់មុខនឹងឆ្នេរសមុទ្រនៃប្រទេសអ៊ីតាលីប៉ែកខាងត្បូងកាលពីថ្ងៃសុក្រពួកមន្ត្រីនៃកងឆ្មាំឆ្នេរសមុទ្រអ៊ីតាលីបានសម្រុតខ្លួនចុះពីឧត្តមភិក្ចៈទៅលើជាន់លើនៃនាវាឈ្មោះអ៊ីសាឌីនដែលបានបើកមកពីប្រទេសទួរគីកប៉ាល់នេះដែលមានដោតទង់ជាតិប្រទេសសៀរ៉ាលេអូនគ្មានពួកនាវិកនៅលើនោះទេហើយបានរលត់ម៉ាស៊ីននៅក្នុងសមុទ្រមានរលកធំធំនៅពេលវាអណ្តែតក្នុងចម្ងាយប្រមាណ40គីឡូម៉ែត្រនៅទល់មុខនឹងក្រូតុននៃប្រទេសអ៊ីតាលីអញ្ញាធោសទង់ប្រមាណថាមានមនុស្សប្រមាណ450នាក់នៅលើកប៉ាល់នោះដោយមានរួមបញ្ចូលពួកស្ត្រីនិងក្រុមកុមារផងដែរគេយល់ថាមនុស្សភាគច្រើនក្នុងបណ្ដាជនទាំងនេះជាជនជាតិសេរីការពីពេលមុននេះអ្នកដំណើរម្នាក់ដែលអាចប្រើប្រាស់វិទ្យុនៃនាវានោះបាននិយាយប្រាប់អាជ្ញាធរថាពួកនាវិកបានលួចចុះពីនាវានោះពួកអ្នកស៊ើបអង្កេតអ៊ីតាលីបានរកឃើញប្រអប់ខ្មៅមកពីនាវាចម្លង Norman Atlantic ដែលចតនៅក្នុងកំពង់ផែ Brindisi នៅក្រៅមានអគ្គិភ័យដល់ប្រឡាយមួយក្នុងលំហសមុទ្រអញ្ញាធោកំពុងប្រុងប្រៀបឆាឆេកប៉ាល់នេះដើម្បីរកសាកសពថែមទៀតនិងរកតម្រុយអំពីអ្វីដែលបានបណ្ដាលឲ្យមានអគ្គិភ័យនៅលើកប៉ាល់នោះនាវាចម្លង Greg នេះដែលមានភ្លើងឆេះរលរាលកាលពីថ្ងៃអាទិត្យនៅក្នុងលំហសមុទ្រទុំមុខនឹងឆ្នេរសមុទ្រនៃប្រទេស Greg បានត្រូវសណ្ដងទៅកាន់កំពង់ផែនោះនៅក្រោយមានកិច្ចប្រតិបត្តិការ17ម៉ោងដែលបានចាប់ផ្ដើមធ្វើនៅក្នុងឆកសមុទ្រវ៉ាលូណានៃប្រទេសអាបានីដែលកប៉ាល់ចម្លងនេះបានបោះយុទ្ធការនៅទីនោះនៅក្រៅពួកជននៅរស់ចុងក្រោយមកអស់បានទៅជួយសង្គ្រោះនៅពេលជាមួយគ្នានេះទីភ្នាក់ងារព័ត៌មានអានសានៅប្រទេសអ៊ីតាលីបានរាយការណ៍ថាពួកមន្ត្រីនាវាចរសមុទ្រ4នាក់ទៀតបានត្រូវហៅ
អមកធ្វើការស៊ើបអង្កេតជាផ្លូវការកាលពីថ្ងៃសុក្របន្ថែមពីលើកាពីតែនអ៊ីតាលីនៃនាវានោះនិងប្រធាននៃក្រុមហ៊ុនស្ថាបនាកប៉ាល់ចម្លងនោះនាវាអ៊ីតាលី2នាក់និងអ្នកតំណាង2នាក់នៃក្រុមហ៊ុននាវាចម្លង Greek Annex ដែលបានជួលកប៉ាល់ឈ្មោះ Norman Atlantic ក៏បានត្រូវស៊ើបអង្កេតដែរមានមនុស្សយ៉ាងតិចណាស់11នាក់បានស្លាប់នៅពេលនាវាចម្លងនេះមានអគ្គិភ័យកាលពីខែតិចនៅពេលវាបើកពីប្រទេសក្រិកទៅកាន់ប្រទេសអ៊ីតាលីពួកមន្ត្រីឥណ្ឌាបាននិយាយថាកណូតនេសាទត្រីប៉ាគីស្ថានមួយគ្រឿងដែលជាប់សង្ស័យថាមានដឹកគ្រឿងផ្ទុះបានផ្ទុះនៅក្នុងសមុទ្រអារ៉ាប់នៅក្រៅពីបានត្រូវដេញដោយនាវាមួយគ្រឿងនៃក្រុមឆ្មាំឆ្នេរសមុទ្រឥណ្ឌាក្រសួងការពារប្រទេសនៃប្រទេសឥណ្ឌាបាននិយាយថាមនុស្សទាំងអស់4នាក់ជិះនៅក្នុងកណូតនោះបានស្លាប់នៅក្នុងការផ្ទុះនោះក្រសួងនេះបាននិយាយថាផ្នែកស៊ើបការណ៍សម្ងាត់នៃប្រទេសឥណ្ឌាបានបញ្ជាក់ថាកណូតនេះបានគ្រោងធ្វើសកម្មភាពខុសច្បាប់នៅពេលវាត្រូវស្ទាក់នៅក្នុងលំហសមុទ្រទល់មុខនឹងឆ្នេរសមុទ្រខាងលិចនៃប្រទេសឥណ្ឌាសេចក្តីថ្លែងការណ៍មួយបាននិយាយថាពួកឆ្មាំឆ្នេរសមុទ្របានដេញតាមកណូតនេះជិត1ម៉ោងហើយបានបាញ់កំភ្លើងប្រមាណនឹងមុនពេលវាឈប់សេចក្តីថ្លែងការណ៍នេះបាននិយាយថានាវិកទាំង4នាក់នៃកណូតនេះបានលាក់ខ្លួននៅក្រោមជន់លឺនៃកណូតនោះហើយបានដុតកណូតនេះដែលបានបណ្តាលឲ្យមានការផ្ទុះគ្មានអត្ថាធិប្បាយជាបន្ទាន់ពីប្រទេសប៉ាគីស្ថាននៅឡើយទេ The Voice of America The ពួកអ្នកស្វែងរកបាននិយាយថាពួកគេនឹងប្រើប្រាស់គ្រឿងឧបករណ៍រាវរកនៅក្រោមទឹកដើម្បីរកសាកសពមនុស្សនិងកំទេចរបស់យន្តហោះប្រតិកម្មដឹកអ្នកដំណើរនៃក្រុមហ៊ុនអាកាសចរ Air Asia នៅក្រៅធាតុអាកាសល្អប្រសើរបន្តិចកាលពីថ្ងៃសុក្រពួកមន្ត្រីឥណ្ឌូនេស៊ីបាននិយាយថាសាកសពមនុស្ស30នាក់បានត្រូវស្រង់ពីទឹកសមុទ្រនៅក្រោយសាកសពមនុស្សជាង12នាក់បានត្រូវរកឃើញកាលពីថ្ងៃសុក្រដែលភ្នាក់ងារបានត្រូវស្រង់ដោយនាវាមួយគ្រឿងនៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកយន្តហោះធុន Airbus A លេខ320នោះមានដឹកអ្នកដំណើរនិងយានយន្ត162នាក់នៅពេលវាបាត់ពីរ៉ាដាកាលពីថ្ងៃអាទិត្យធាតុអាកាសមិនល្អនៅតែបង្អាក់ការស្វែងរកកំទេចធំបំផុតនៃយន្តហោះនោះដោយបានរារាំងពួកអ្នកមុជទឹកមិនអោយអាចចុះបានដល់ជម្រៅពី30ម៉ែត្រទៅ58ទៅកាន់បាតសមុទ្រដើម្បីស្វែងរកវត្ថុខ្មៅធំមួយដែលត្រូវរកឃើញដោយសូណាពួកអ្នកព្យាករណ៍អាកាសទស្សន៍ទាយថាភ្លៀងនឹងខ្យល់យ៉ាងខ្លាំងអាចមានរហូតដល់ទៅថ្ងៃទឹកមន្ត្រីឥណ្ឌូនេស៊ីម្នាក់បានប្រមាណថាគេអាចត្រូវចំណាយពេលយ៉ាងហោចណាស់មួយអាទិត្យទៀតនៅមុនយន្តហោះនោះនឹងប្រដាប់ថតសម្លេងនៅក្នុងបន្ទប់អ្នកបើកបរយន្តហោះនឹងប្រដាប់ថតទិន្នន័យនៃការហោះរបស់យន្តហោះនោះអាចត្រូវរកឃើញនៅក្នុងសមុទ្រ Java នៃជិតកោះបូកណេអូពួកប៉ាឡេស្ទីនបានដាក់ស្នើឯកសារក្នុងអង្គការសហប្រជាជាតិដើម្បីសុំចូលរួមក្នុងតុលាការឧក្រិដ្ឋកម្មអន្តរជាតិដែលជាវិធានការមួយដែលអាចធ្វើឲ្យពួកគេស្វាស្វែងរកការចាប់ប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមប្រឆាំងនឹងប្រទេសអ៊ីស្រាអែលលោករីយ៉ាត់មិនស៊ូឯកអគ្គរដ្ឋទូតប៉ាឡេស្ទីនប្រចាំអង្គការសហប្រជាជាតិបានប្រគល់ឯកសារទាំងនេះកាលពីថ្ងៃសុក្រជូនលោក Stephen Masjas ឧបការីលោកអគ្គលេខាធិការអង្គការសហប្រជាជាតិសម្រាប់កិច្ចការច្បាប់លោកមន្សួរបានមានប្រសាសន៍ថាវិធានការនេះជាវិធានការសំខាន់ណាស់ដែលជាការចាំបាច់ដើម្បីស្វែងរកយុត្តិធម៌អំពីឧក្រិដ្ឋកម្មប្រឆាំងនឹងប្រជារាស្ត្រប៉ាឡេស្ទីនលោកក៏បាននិយាយដែរថាជនជាតិប៉ាឡេស្ទីនស្វាស្វែងអមមានយុត្តាធិការពីតុលាការឧក្រិដ្ឋកម្មអន្តរជាតិតាក់ទិនទៅនឹងឧក្រិដ្ឋកម្មនៅក្នុងសង្គ្រាមក្នុងតំបន់ហ្គាហ្សាកាលពីឆ្នាំទៅមិញលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washingtonប្រទេសឥណ្ឌូនេស៊ីកាលពីខែធ្នូឆ្នាំ2014បានចាប់ផ្ដើមពន្លិចនាវាដែលខ្លួននិយាយថាបានឈ្លានពានចូលទៅក្នុងដែនទឹករបស់ខ្លួនហើយរដ្ឋាភិបាលឥណ្ឌូនេស៊ីបានបដិញ្ញានឹងធ្វើការឃាត់ចាប់និងកំទេចនាវាជាច្រើនទៀតដែលជាផ្នែកមួយនៃអ្វីដែលខ្លួនបានហៅថាសង្គ្រាមលើនាវានេសាទខុសច្បាប់ដែលបំពានចូលដែនទឹករបស់ប្រទេសលោក Steve Herman រាយការណ៍ពីការិយាល័យ VOA Asia Aknee នៅក្នុងទីក្រុងបាងកក
ថាសកម្មភាពដូចនេះពីសំណាក់រដ្ឋាភិបាលឥណ្ឌូនេស៊ីកំពុងតែបង្កើននៅហានិភ័យផ្សេងៗនៅតំបន់ដែនទឹកដែលកំពុងរងនៅការប្រឈមនានារួចមកហើយលោកប៉ិនស៊ីសវណ្ណសូមជូនសេចក្តីប្រែសម្រួលលោកជូកូវីដូដូប្រធានាធិបតីថ្មីរបស់ប្រទេសឥណ្ឌូនេស៊ីកំពុងតែប្រើប្រាស់យោធាដើម្បីឃាត់ចាប់និងបំផ្លាញនាវានេសាទបរទេសដែលមានការអនុញ្ញាតឲ្យចូលក្នុងតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ប្រទេសឥណ្ឌូនេស៊ីមកទល់នឹងពេលនេះអ្នកធ្វើការលើនាវាដែលត្រូវឃាត់ត្រូវគេជំលះឲ្យចេញមុនពេលដែលនាវានោះត្រូវបានបាញ់ពន្លិចប៉ុន្តែមានការព្រួយបារម្ភថាការប្រឈមគ្នានាពេលក្រោយៗទៀតអាចបង្កឲ្យមានការស្លាប់នៅក្នុងសន្និសីទសារព័ត៌មានមួយនាដើមខែនេះលោកស្រីស៊ូស៊ីពូជាស្ទូទីរដ្ឋមន្ត្រីជាងទឹកនិងជលផលឥណ្ឌូនេស៊ីបានបញ្ជាក់លម្អិតនៅអ្វីដែលលោកប្រធាននាយកប្រតិឲ្យឈ្មោះថាការព្យាបាលដោយបញ្ញាសម្រាប់អ្នកនេសាទបរទេសរដ្ឋមន្ត្រីជាងទឹករូបនេះបានបន្តថាលោកស្រីបានផ្ញើលិខិតតវ៉ាផ្លូវការមួយទៅឯអគ្គរដ្ឋទូតចិនអំពីសកម្មភាពទូកនេសាទចិនដែលបានធ្វើការនេសាទខុសច្បាប់នៅដែនទឹករបស់ឥណ្ឌូនេស៊ីលោកស្រីបានបកស្រាយថាអំពើនេសាទខុសច្បាប់ទាំងនោះគឺជាអំពើមិនរយៈតៈមួយនិងជាអំពើរំលោភបំពានបូរណភាពទឹកដីរបស់ប្រទេសដទៃនាពេលថ្មីៗនេះឥណ្ឌូនេស៊ីបានឃាត់ចាប់នាវានេសាទចិនជាង20គ្រឿងប៉ុន្តែមិនបានបំផ្លាញនាវាទាំងនោះទេដែលនេះជាសកម្មភាពមួយដែលមនុស្សតិចតួចប៉ុណ្ណោះរំពឹងថារដ្ឋាភិបាលក្រុងពេកាំងនឹងឈរអបដៃមើលក្រសួងការបរទេសចិនបានស្នើឲ្យប្រទេសឥណ្ឌូនេស៊ីធានានូវសុវត្ថិភាពនិងសិទ្ធិរបស់អ្នកនេសាទចិននិងដោះស្រាយបញ្ហានោះឲ្យបានសមស្របមកទល់ពេលនេះនាវានេសាទមួយចំនួនដែលត្រូវបានឃាត់ចាប់និងបន្លិចដោយប្រទេសឥណ្ឌូនេស៊ីគឺមកពីប្រទេសជិតខាងដូចជាប្រទេសម៉ាឡេស៊ីប៉ាពូនីវហ្គីនីនិងប្រទេសវៀតណាមប្រទេសទាំងនេះជាមួយនឹងប្រទេសចិនហ្វីលីពីនថៃគឺជាប្រភពចម្បងនៃនាវានេសាទខុសច្បាប់នៅក្នុងដែនទឹករបស់ឥណ្ឌូនេស៊ីនៅក្នុងកិច្ចសម្ភាសមួយជាមួយបណ្ដាញ VOA ជាភាសាឥណ្ឌូនេស៊ីលោកប្រធាននាយកប្រតិវីដូដូបាននិយាយថាលោកបានបង្គាប់ឲ្យក្រសួងជើងទឹកនិងមេបញ្ជាការយោធាឈប់អត់ឱនចំពោះនាវានេសាទខុសច្បាប់ហើយលោកបានផ្ដល់សញ្ញាឲ្យពង្រឹងនាវាទាំងនោះនាដើមខែនេះវៀតណាមបានស្នើឲ្យរដ្ឋាភិបាលក្រុងយ៉ាកាតាដោះស្រាយនៅបញ្ហាទាំងនេះឲ្យស្របតាមច្បាប់អន្តរជាតិដោយមានមូលដ្ឋានផ្អែកលើស្មារតីមនុស្សធម៌និងទំនាក់ទំនងរវាងឥណ្ឌូនេស៊ីនិងប្រទេសដទៃទៀតកោះតៃវ៉ាន់ដែលមាននាវានេសាទរាប់រយនៅក្នុងដែនទឹកតំបន់អាស៊ីអាគ្នេយ៍ក៏ធ្លាប់ត្រូវបានព្រមានដោយឥណ្ឌូនេស៊ីដែរបន្ទាប់ពីនាវានេសាទមួយចំនួនរបស់ខ្លួនត្រូវបានកត់សម្គាល់ឃើញនៅក្នុងតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ឥណ្ឌូនេស៊ីរដ្ឋាភិបាលកោះតៃវ៉ាន់បាននិយាយថាខ្លួនបានផ្ដល់ព័ត៌មានទៅឲ្យនាវានេសាទរបស់ខ្លួនថាពួកគេត្រូវគោរពតាមច្បាប់ដែនទឹករបស់ឥណ្ឌូនេស៊ីឲ្យបានខ្ជាប់ខ្ជួនបន្ទាប់ពីមានការបញ្ជាពីប្រធាននាយកប្រតិឥណ្ឌូនេស៊ីទោះជាយ៉ាងណាក៏ដោយលោក William Su លេខាធិការទី1នៃការិយាល័យតំណាងតៃវ៉ាន់នៅទីក្រុងយ៉ាកាតាបាននិយាយថាការបង្ក្រាបរបស់ឥណ្ឌូនេស៊ីមកលើការនេសាទខុសច្បាប់ហាក់ដូចជាមានភាពជ្រុលពេកលោកបានបន្តថា The government Taiwan we don't burn or sink their fishing boat we just fine and punish the យើងមិនដុតឬពន្លិចនាវានេសាទនោះទេយើងគ្រាន់តែពិន័យជាប្រាក់ដាក់ពិន័យនិងឃុំឃាំងប៉ុណ្ណោះយើងមិនដុតនាវានេសាទយ៉ាងក៏ឃ្លឿនដោយប្រទេសឥណ្ឌូនេស៊ីនោះទេប្រទេសឥណ្ឌូនេស៊ីបានលើកហេតុផលនៃការបង្ក្រាបរបស់ខ្លួនតាមរយៈការប្រកាសនៅវិធានការតឹងរឹងចាំបាច់ដើម្បីរុញច្រានទូកនេសាទខុសច្បាប់រាប់ពាន់ជារៀងរាល់ថ្ងៃនៅក្នុងដែនទឹករបស់ខ្លួនដែលអំពើនេសាទខុសច្បាប់ទាំងនោះបានធ្វើឲ្យខាតបង់ធនធានជលផលក្នុងស្រុកជាង $200,000ក្នុងមួយឆ្នាំរដ្ឋមន្ត្រីឥណ្ឌូនេស៊ីបានរឧរទាំពីការដែលនាវានេសាទបរទេសមានភាពកក្លឿនរហូតដល់ការដេញនាវានេសាទក្នុងស្រុកពីតំបន់នេសាទកងយោធាឥណ្ឌូនេស៊ីបាននិយាយថាខ្លួនមិនមានសម្ភារៈគ្រប់គ្រាន់ដើម្បីប្រឆាំងនឹងក្រុមនេសាទខុសច្បាប់ដែលប្រើរ៉ាដាទំនើបនិងមានប្រភេទនាវាដែលអាចធ្វើឲ្យនាវាយោធាដេញតាមមិនទាន់ក្រមមន្ត្រីយោធាក៏បានត្អូញត្អែរផងដែរថានាវារបស់គេខ្វះខាតប្រេងឥន្ធនៈគ្រប់គ្រាន់សម្រាប់ការល្បាតតំបន់ដែនទឹកដែលលាតសន្ធឹង320គីឡូម៉ែត្រពីឆ្នេរកងកម្លាំងដែនអាកាសឥណ្ឌូនេស៊ីក៏ត្រូវបានកោះហៅឲ្យចូលរួមក្នុងសង្គ្រាមប្រឆាំងក្រុមនេសាទខុសច្បាប់នេះដែររីឯក្រុមយោធានិយាយថាយន្តហោះប្រតិកម្ម
និងមិនធ្វើការវាយប្រហារទៅលើនាវានេសាទខុសច្បាប់នោះទេប៉ុន្តែក្រុមនាវិកត្រូវបានផ្ដល់ការអនុញ្ញាតឲ្យធ្វើការពន្លិចនាវាទាំងនោះនៅនឹងកន្លែងលោកអ្នកនាងជាទីមេត្រីក្រៅអំពីស្ថានីយ៍វិទ្យុសំបុកឃុំ FM 105និងមជ្ឈមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102លោកអ្នកថែមទាំងអាចស្ដាប់កម្មវិធី VOA តាមរយៈស្ថានីយ៍វិទ្យុអង្គររដ្ឋា FM 95.5 នៅខេត្តសៀមរាបពីរលើកក្នុងមួយថ្ងៃពេលព្រឹកពីម៉ោង6កន្លះដល់ម៉ោង7និងពេលយប់ពីម៉ោង9កន្លះដល់ម៉ោង10កន្លះផងដែរសូមអរគុណព្រះអង្គម្ចាស់នរោត្តមរណរិទ្ធបានសម្រេចព្រះទ័យវិលមកធ្វើជាប្រធានគណៈបក្វុនស៊ិនប៉ិចវិញបន្ទាប់ពីមានការស្នើសុំពីលោកញឹកប៊ុនឆៃនិងសម្ដេចព្រះរាជបុត្រីនរោត្តមអរុណរស្មីព្រះអង្គសង្ឃឹមថាគណៈបក្វុនស៊ិនប៉ិចនឹងទទួលបាន26អាសនៈនៅក្នុងការបោះឆ្នោតសកលនៅឆ្នាំ2018លោកហេងរស្មីធ្វើសេចក្តីសម្ភាសផ្ដាច់មុខជាមួយព្រះអង្គម្ចាស់នរោត្តមរណរិទ្ធមានខ្លឹមសារទាំងស្រុងដូចតទៅនេះអរគុណព្រះអង្គម្ចាស់នរោត្តមរណរិទ្ធដែលរាជានុញ្ញាតឲ្យទូមគុំមកធ្វើបទសម្ភាសផ្ទាល់នៅថ្ងៃនេះព្រះអង្គធ្លាប់មានបន្ទូលហើយពីមុនមកថាមិនធ្វើនយោបាយទេហើយក្រោយមកបានបង្កើតគណៈបក្សសង្គមរាស្ត្រជាតិតៃហើយចុងក្រោយនេះទៀតព្រះអង្គបានសម្រេចចូលរួបរមគណៈបក្សហ្វុនពេជ្រវិញមូលហេតុអ្វីដែលនាំឲ្យព្រះអង្គចូលរួមជាមួយគណៈបក្សហ្វុនពេជ្រវិញខ្ញុំសម្រេចត្រឡប់មកធ្វើនយោបាយវិញពីព្រោះដូចជាលោកជ្រាបស្រាប់ហើយនៅព្រះរាជាណាចក្រកម្ពុជារបស់យើងគឺមានច្រើនណាស់អ្នករាជានិយមអ្នកសេនានិយមជាកម្លាំងជាតិដែលអវត្តមានខ្ញុំបានបង្ហាញឲ្យឃើញថាគ្មានអ្នកណាទៀតអាចនឹងគ្រប់គ្រងកម្លាំងនេះបានហើយលោកណាហើយដោយសារតអវត្តមានខ្ញុំនេះហើយដែលគាត់ទៅចូលគណៈបកនេះគណៈបកនោះហើយមិនមែនតែគណៈបកសង្គ្រោះជាតិទេមានគណៈបកប្រជាជនផងដែរ1 2ខ្ញុំសូមជម្រាបថាមូលដ្ឋាននៃអ្នករាជានិយមសេហនុនិយមមានច្រើនណាស់ទូទាំងព្រះរាជាណាចក្រកម្ពុជាបើសិនជាមានអ្នកណាមានលទ្ធភាពទៅប្រម៉ៃប្រមូលអ្នកទាំងអស់នេះជាកម្លាំងជាតិខ្ញុំថាអាចនឹងធ្វើបានទី3ខ្ញុំធ្លាប់បំរើឪពុកខ្ញុំជាព្រះរាជបិតាឯករាជ្យជាតិជាព្រះរាជបិតាបូរណភាពទឹកដីជាព្រះរាជបិតានៃឯកភាពជាតិធ្លាប់តែបំរើលោកធ្លាប់តែចែកអំណាចដង្ហែព្រះអង្គគ្រប់បែបយ៉ាងទាំងអស់ចុងក្រោយបងអស់នៅថ្ងៃទី30ខែតុលាឆ្នាំ2011ព្រះអង្គបានមានព្រះរាជអង្ការថាដើម្បីឲ្យលោកបិទប្រណីតខ្មែរហៅថាបិទភ្នែកចិត្តលោកចង់ឃើញ l'union fait la force លោកចង់ឃើញការបង្រួបបង្រួមដែលជាកម្លាំងហើយលោកមានព្រះរាជអង្ការច្បាស់ណាស់រួបរមរវាងអ្នករាជានិយមនិងគណៈបកប្រជាជនកម្ពុជាក៏ប៉ុន្តែដឹកនាំដោយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានស្នើជាចុងក្រោយបងអស់សូមឲ្យអ្នករាជានិយមអ្នកសេហនុនិយមលោករួបរមគ្នាជាកម្លាំងជាតិនយោបាយជាកម្លាំងនយោបាយជាតិដើម្បីដោះស្រាយរួមគ្នាជាមួយបញ្ហាជាតិខ្ញុំត្រឡប់ចូលទៅជាប្រធាននៃគណៈបកហ្វុនស៊ីងពេជ្រនេះដោយមានការសរសេរលិខិតអញ្ជើញពីសម្ដេចអរុននិងឯកឧត្តមញឹកប៊ុនឆៃនេះជាមូលហេតុចុងក្រោយបង្អស់ដែលធ្វើឲ្យខ្ញុំវិលត្រឡប់ទៅដឹកនាំគណៈបកហ្វុនស៊ីងពេជ្រវិញណាស់ព្រះអង្គមើលទៅព្រះអង្គមានយុទ្ធសាស្ត្រឬក៏វិធីសាស្ត្រអីថ្មីដើម្បីតាក់ទាញការគ្រប់គ្រងគណៈបកហ្វុនពេជ្រថ្មីដែលព្រះអង្គគ្រោងនឹងយាងទៅធ្វើជាព្រះប្រធានផងអរគុណណាស់1មូលដ្ឋានរាជានិយមសេអនុនិយមមានទូទាំងប្រទេសឧទាហរណ៍ជាក់ស្ដែងពេលដែលខ្ញុំនរោត្តមរណរិទ្ធបង្កើតគណៈបកថ្មីមួយដែលហៅថារាជសង្គមរាជរាជាធិបតេយ្យនេះក្នុងរយៈពេល6ខែខ្ញុំរៀបចំរចនាសម្ព័ន្ធបានគ្រប់ខេត្តគ្រប់ឃុំគ្រប់ភូមិគ្រប់ឃុំមានខេត្តខ្លះបាល់ទៅដល់គ្រប់ភូមិទៀត2នៅពេលដែលយើងត្រូវការស្នាមផ្តិតមេដៃតែ4,000នេះក្រសួងមហាផ្ទៃតាមច្បាប់គេត្រូវការនឹងតែរយៈពេលប៉ុន្មានថ្ងៃខ្ញុំប្រមាណ9,000ជាង7,400ស្នាមមេដៃនេះបង្ហាញឲ្យឃើញថាមូលដ្ឋានរាជានិយមមានទូទាំងប្រទេសយុទ្ធសាស្ត្ររបស់ខ្ញុំ
មុនគេបងអស់គឺប្រម៉ែប្រមូលឲ្យបានមកវិញអ្នករាជានិយមអ្នកសិហនុនិយមឲ្យคลายទៅជាដែលបែកបាក់គ្នាខ្ទេចខ្ទីអស់នេះឲ្យคลายទៅជាកម្លាំងនយោបាយជាតិដើម្បីដោះស្រាយបញ្ហាជាតិដល់សេះព្រះអង្គមានបន្ទូលថានឹងប្រម៉ែប្រមូលអ្នករាជានិយមមកដល់ពេលនេះនៅពេលដែលព្រះអង្គសពតិយើងទៅធ្វើជាព្រះប្រធានគណៈបព្វហ៊ុនពេជ្រវិញតើមានសមាជិករាជវង្សប្រមាណអង្គហើយដែលសពតិនឹងហែតាមព្រះអង្គសូមជម្រាបថាទើបតែពីម្សិលមិញនេះដែលយើងព្រមព្រៀងគ្នាថាឲ្យខ្ញុំទៅដឹកនាំគណៈបព្វហ៊ុនពេជ្របាទពេលនេះយ៉ាងតិចបំផុតក៏មានសម្ដេចអរុណរស្មីដែរហើយនៅក្នុងចំណោមគណៈបកសមាជិកនៃគណៈបកភុនស៊ីពេជ្រខ្ញុំសង្ឃឹមថាព្រះរាជវង្សមួយផ្នែកធំមកធ្វើការជាមួយនឹងខ្ញុំប៉ុន្តែខ្ញុំត្រឡប់មកវិញហ្នឹងគោលដៅវាមានមួយផងដែរគឺបញ្ចប់នៅការបែកបាក់នៅព្រះរាជវង្សសានុវង្សនៅក្នុងក្របខ័ណ្ឌភុនស៊ីពេជ្រនេះដែលជាស្នាព្រះហស្តរបស់សម្តេចតាសម្តេចតាទួតមិនមែនខ្ញុំទេបង្កើតគឺសម្តេចតាសម្តេចតាទួតលោកបានបង្កើតដោយព្រះហស្តឯងក៏ប៉ុន្តែព្រះអង្គបានប្រគល់គណៈបកនេះឲ្យមកខ្ញុំតាំងពីឆ្នាំ1991មកម្ល៉េះគណៈសេះព្រះអង្គអាចរំពឹងថានឹងទទួលបានប្រមាណអាសនៈដែរនៅគណៈបកហ៊ុនពេជ្រដែលព្រះអង្គគ្រងនឹងយាងទៅធ្វើជាព្រះប្រធានហើយពិធីប្រកាសជាផ្លូវការទទួលកាន់មុខតំណែងជាប្រធានអាចនឹងធ្វើឡើងនៅពេលណាបងខ្ញុំពីម្សិលមិញជាមួយនឹងបងអូនខ្ញុំសម្ដេចអរុណរស្មីបានសម្រេចហើយសមាជដែលយើងគ្រងទុកចំពោះគណៈបកសង្គមរាជរាជាធិបតីនៅថ្ងៃទី19ខែមករាខាងមុខនេះជាសមាជហ៊ុនស៊ីងពេជ្រដើម្បីនឹងប្រថាប់ត្រាឲ្យខ្ញុំធ្វើជាប្រធានជាផ្លូវការនៃគណៈបកនេះទី2ពាក្យអសនៈបើយើងស្ទាបស្ទង់ទៅមូលដ្ឋានរបស់គណៈបកហ៊ុនស៊ីងពេជ្រដែលខ្ញុំធ្លាប់ដឹកនាំយ៉ាងតិចបំផុតក៏ប្រហែលជា26អសនៈដោយកាលខ្ញុំគេតម្លាក់ខ្ញុំនៅឆ្នាំ2006នោះអញ្ចឹងដែរគណៈសិស្សសំអាងទៅលើកតាអីខ្លះដែលព្រះអង្គអំពឹងថានឹងទទួលបាន26អាសនៈផងកតាមានតែមួយគត់មូលដ្ឋានរបស់អ្នករាជានិយមអ្នកសេនុនិយមដែលយើងក្តាប់បានទូទាំងព្រះរាជាណាចក្រកម្ពុជាអុយកតានេះជាកតាជាក់ស្ដែងនឹងតិចបំផុតហ្នឹង26ក្អីហ្នឹងយ៉ាងហោចណាស់ខ្ញុំសង្ឃឹមថាខ្ញុំប្រម៉ៃប្រមូលសម្ដីអ្នករាជានិយមអ្នកសេនុនិយមឲ្យបានឡើងវិញយ៉ាងតិចណាស់ក៏មលានអ្នកដែរគណៈសិស្សសំណួរចុងក្រោយរបស់ទូគុំមានការដាក់មន្ទិលសង្ស័យយ៉ាងច្រើនថាគណៈបកថ្មីរបស់ព្រះអង្គធ្វើហ៊ុនពេជ្រក្តីទៅគង់ជាប្រធានក្តីតើវាអាចជាគណៈបកមួយដើម្បីបំបែកសម្លេងគណៈបកសង្គ្រោះជាតិឬក៏អាចទទួលការភ្លើងខៀវពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការញាត់ព្រះអង្គយាងទៅធ្វើប្រធានថ្មីទេបងខ្ញុំសូមជម្រាបថាបើយើងសិក្សាលើប្រវត្តិរបស់គណៈបកហ៊ុនស៊ីងពេជ្របន្តិចយើងមើលឃើញភ្លាមថាគណៈបកហ៊ុនស៊ីងពេជ្រមិនមែនគណៈបករបស់អ្នកនេះរបស់អ្នកនោះទេជាគណៈបរាជានិយមសិហនិយមរបស់សម្ដេចតាសម្ដេចតាទួតសូមគំភ្លេចអីសោះដែលប្រសូតចេញមកពីកិច្ចប្រំព្រៀងពីការតស៊ូរំដោះប្រទេសជាតិខ្ញុំសូមជម្រាបថាសម្ដេចនាយកមានប្រឆាំងអីណាបំបែកសម្លេងណាអត់ទេខ្ញុំបានជម្រាបហើយជម្រាបទៀតទិសដៅរបស់ខ្ញុំគឺប្រម៉ែប្រមូលសម្លេងរបស់ហ៊ុនស៊ីងពេជ្រដែលធ្លាប់មានតាំងពីដើមមកសម្លេងរបស់ខ្ញុំដែលធ្លាប់មានតាំងពីដើមមកព្រោះការប្រមូលសម្លេងនេះខ្ញុំអត់ត្រូវការមើលលោកកលោកខលោកកោខអីទេដូច្នេះខ្ញុំសុំជម្រាបទិសដៅរបស់ខ្ញុំ1ប្រម៉ែប្រមូលអ្នករាជានិយមសេនុនិយម2ប្រម៉ែប្រមូលអ្នករាជានិយមនៅក្នុងក្របខ័ណ្ឌហ៊ុនស៊ីងពេជ្រទាំងជាជនទុលរបស់របបរាជានិយម3ឲ្យហ៊ុនស៊ីងពេជ្រនេះជាចង់ថាខ្មែររួបរមគ្នាដោះស្រាយបញ្ហាជាតិណាសេអរគុណព្រះអង្គសាជាថ្មីដែលបានផ្ដល់បទពិសឲ្យ VUA សម្ដែងសារអំពីបាទអរគុណអរគុណហើយសូមជូនពរផងមិនត្រឹមតែជូនពរដល់វិទ្យុ VOA ទេក៏ប៉ុន្តែជូនពរដល់អ្នកស្ដាប់ទាំងអស់សួស្ដីឆ្នាំថ្មីសូមឲ្យប្រកបតែនឹងសេចក្តីសុខចម្រើនចម្រើនណាលោកណាអរលោកអ្នកស្ដាប់ជាទីមេត្រី
នៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់សូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានិងនៅក្នុងពិភពលោកតទៅនេះលោកឈឹមសុមេតសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកសុមេតអរគុណសហរដ្ឋអាមេរិកបានដាក់កំហិតការដាក់ទណ្ឌកម្មលើប្រទេសកូរ៉េខាងជើងជាការឆ្លើយតបនឹងការវាយប្រហារតាមបណ្ដាញអ៊ីនធឺណិតលើក្រុមហ៊ុនផលិតខ្សែកុន Sony កាលពីឆ្នាំទៅមិញកាលពីថ្ងៃសុក្រលោកប្រធានាធិបតីសហរដ្ឋអាមេរិក Barack Obama បានចុះហត្ថលេខាលើប័ណ្ណបញ្ជាប្រតិបត្តិមួយអនុញ្ញាតឲ្យមានការដាក់ទណ្ឌកម្មទាំងនេះសិទ្ធិវិមានបាននិយាយថាការដាក់ទណ្ឌកម្មទាំងនេះដែលយកអង្គការ3និងបុគ្គល10នាក់ជាទីដៅគ្រាន់តែជាជំហានទី1ក្នុងការស្វែងស្វែងដាក់ទណ្ឌកម្មប្រទេសកូរ៉េខាងជើងចំពោះការបង្ករឿងមួយចំនួនរបស់ប្រទេសនេះដោយមានរួមបញ្ចូលទាំងការវាយប្រហារតាមបណ្ដាញអ៊ីនធឺណិតផងដែរអញ្ញាធននៃប្រទេសសូម៉ាលីក្នុងទ្វីបអាហ្វ្រិកបាននិយាយថាមនុស្ស6នាក់បានបាត់បង់ជីវិតនៅក្រោយពួកជនសកម្មប្រយុទ្ធអាល់ឆាបាប់បានធ្វើការវាយប្រហារលើមូលដ្ឋានយោធាមួយកន្លែងនៅជាយក្រុងបៃដូអាពួកអ្នកឃើញហេតុការណ៍ដោយផ្ទាល់បាននិយាយប្រាប់ផ្នែកផ្សាយជាភាសាសូម៉ាលីនៃ VOA សំឡេងសហរដ្ឋអាមេរិកថាពួកជនប្រដាប់អាវុធបានវាយប្រហារលើកន្លែងឆែកឆេរមួយកន្លែងរបស់ពួកទាហានរដ្ឋាភិបាលសូម៉ាលីកាលពីព្រឹកថ្ងៃសុក្រការប្រយុទ្ធគ្នាបានបណ្តាលឲ្យមានមនុស្សយ៉ាងតិចណាស់18នាក់ទៀតត្រូវរបួសបន្ថែមពីលើមនុស្សដែលបានបាត់បង់ជីវិត6នាក់ចំនួនមនុស្សស្លាប់និងរបួសមានរួមបញ្ចូលពួកយុទ្ធជនមកពីភាគីទាំងពីរទីក្រុងបៃដូអាស្ថិតនៅចម្ងាយប្រមាណ245គីឡូម៉ែត្រខាងលិចរដ្ឋធានីមូកាឌីស៊ូលោកប្រធានចេញពីតំណែងនៃបេសកកម្មអង្គការសហប្រជាជាតិដើម្បីប្រយុទ្ធនឹងជំងឺអ៊ីបូឡាបាននិយាយថាការរាលដាលជំងឺនេះដ៏អាក្រក់បំផុតអាចត្រូវបញ្ចប់បាននៅក្នុងឆ្នាំ2015នេះលោកអង់តនីបានបូរីបានថ្លែងសន្ទរកថាចុងក្រោយរបស់លោកក្នុងឋានៈលោកជាប្រធាននៃបេសកកម្មអង្គការសហប្រជាជាតិសម្រាប់ការឆ្លើយតបគ្រាមានអាសន្នប្រឆាំងនឹងជំងឺអ៊ីបូឡាកាលពីថ្ងៃសុក្រថ្លែងនៅក្នុងទីក្រុងអាក្រាប្រទេសហ្គាណាលោកបានពិភាក្សាអំពីការជឿនលឿនច្រើនកាលក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺអ៊ីបូឡាចាប់តាំងពីលោកបានទទួលតែងតាំងឲ្យកាន់មុខនាយកនេះកាលពីខែកញ្ញាមកក៏ប៉ុន្តែលោកបានមានប្រសាសន៍បន្ថែមថាវិបត្តិនេះមិនទាន់ចប់នៅឡើយទេលោកបានមានប្រសាសន៍គូបញ្ជាក់ថាការធ្វើមិនឲ្យមានអ្នកជំងឺអ៊ីបូឡាទាំងអស់គឺជាលទ្ធផលមួយតែមួយគត់ដែលអាចទទួលយកបានវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកនេះចាប់តែប៉ុណ្ណេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់តាមរលកវិទ្យុកម្ពស់25 32និង190 MHz ត្រូវនឹងកម្រិត11565 9325និង1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិតជាភាសាខ្មែរ khmer.voanews.com ជាភាសាអង់គ្លេស voacambodia.com សូមលោកអ្នកប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តី This program has come to you from the Voice of America, Washington.